ngày nay đừng ao lục hàn thầy sông lang ở thành bài học sĩ chín năm hai chấm lại kinh tế xã hội một khởi tế ai lớn nay lục hàn thầy sông được khởi hơi giúp ban pi được vạn phụ ở cơ sở chấm sôm này nón lục hàn thầy sông ở lục ban school đôi chân này sôm chơi lục hàn thầy sông lang lưu về tịch cả sôm chơi lục hàn thầy sông អរលោកសុស្ដីខ្ញុំគឺហាន់ថៃសុងបើសិនជានិយាយខ្លីទៅដូចជានៅក្នុងក្រុមហ៊ុនធំឬក៏ក្រុមហ៊ុនតូចក៏ដោយចុះយើងត្រូវតែរកចំណុចតូចធំឲ្យបានឃើញដើម្បីរកប្រយោជន៍ទៅអនាគតតាមមានណាស់ឆ្ងល់ទេអាចសួរបានសំជឿញខ្ញុំក៏រៀននៅសាលាវិទ្យាសាស្ត្រកូរ៉េខ្ញុំឈ្មោះថាលីចិនមីងខ្ញុំដឹងលោកចេញពីសាលាវិទ្យាសាស្ត្រកូរ៉េដែររីរីដែលបានជួបព្រមច្បងខ្ញុំរីរីណាបាននិយាយពីគណិតសាស្ត្រនោះខ្ញុំគឺពិតជារៀនមិនចេះទេពីព្រោះខ្ញុំមិនសូវច្បាស់លាស់ចុះហេតុអីក៏រៀនច្បងជឿចិត្តគណិតសាស្ត្របែបនេះទៅវិញអាចប្រាប់បានទេមូលហេតុជាចិត្តគណិតសាស្ត្រនោះគឺពីមុនគឺខ្ញុំបានស្រឡាញ់នារីម្នាក់នាងសួរនៅសំណួរដោយលោកអញ្ចឹងដែរកាលនោះគឺខ្ញុំបានប្រាប់នាងថាពីព្រោះគណិតសាស្ត្រត្រូវមានចម្លើយហេតុនេះខ្ញុំក៏ជាចិត្តគណិតសាស្ត្រហើយគណិតសាស្ត្រមានឬអត់ចម្លើយនោះគឺមិនសំខាន់ទេហេតុអីក៏ខ្ញុំគណិតសាស្ត្រមានឬអត់ចម្លើយនោះគឺមិនសំខាន់ទេហេតុអីក៏ខ្ញុំជាចិត្តគណិតសាស្ត្របែបនេះពីព្រោះថាខ្ញុំគឺពិតជាមានសភាពមង្គលមិនមែនព្រោះតែរកចម្លើយឃើញទេគឺនៅក្នុងដំណាក់កាលរកចម្លើយចំពោះខ្លួនខ្ញុំវិញនោះពិតជាមានសភាពមង្គលមួយអរិជានារីដែលរៀមច្បងស្រឡាញ់នោះពេលនេះនាងនៅទីណាហើយធ្វើកាងងារអីកម្មវិធីថ្ងៃនេះបញ្ចប់ត្រឹមនេះចុះយ៉ាងមិននោះអាស្គាល់ពួកគេហ៎ពិតមែនហ៎អីយ៉ាខ្ញុំនេះបិចាហើយអញនៅក្មេងទើបអាចរកចម្លើយទីឃើញបានលឿនបែបនេះណាមិនមែនទេលោកគ្រូក៏ដូចពីមុនអញ្ចឹងមិនចាស់ទេអីយ៉ាអញនិយាយដូចនេះបានលេខាកាលពីមុនខ្ញុំចាស់ហើយមែនអើយអើយទោះយ៉ាងណាបានជួបជាមួយនឹងឯងវិញខ្ញុំសប្បាយចិត្តខ្លាំងណាស់សប្បាយចិត្តធំធំហ្នឹងបងអឺមប៉ុន្តែជីវិតមនុស្សចាស់វាខ្សោយណាស់ជួបគ្នាថ្ងៃនេះស្អែកប្រហែលជាមិនបានជួបគ្នាទៀតទេហើយបើខ្ញុំនឹងបានរស់ដល់ចំណាស់នេះក៏ជារឿងល្អដែរវាគឺជាផ្លូវមួយដែលធ្វើឲ្យខ្ញុំទទួលផប់សម្រាប់ពិតប្រាកដមែនណាអបអរសាទរចំពោះមនុស្សចាស់ទៅមិនបានលេងបាល់បាស្គីតវាគួរឲ្យស្ដាយណាស់ប៉ុន្តែលើបានជួបឯងហើយខ្ញុំរីករាយណាស់ខ្ញុំក៏ដូចគ្នារីករាយណាស់បានជួបលោកគ្រូThank you.
จุดกาวเนื้อมันไอจุดกาวปีเนื้อในจิตคณีทวายตบตาเนื้อบานชะเชิงไปเข้มปัดไม่ปันตายปันตายเข้มปัจจุบันนี้ครั้งนักนักนิ่งไอ้ไหนมันได้อ้ายมองมุมมองนึกถึงความจำทีนี้หายต้องไปกินในวันนั้นก็ได้พี่สาวสไนป์อ้ายปีรุ่งปีรุ่งปีรุ่งปีสไนฮาร์ดยังมันก็คิดจริงมาแล้วมาแล้วไม่ต้องเจอบองดออ้ายเกิดกระดมดมไม้รู้มองมีส่วนน้อยอมกับดันក្រុមហ៊ុនព្រៀបពីយើងខ្ញុំសូមថ្លែងអំណរគុណចំពោះលោកលោកស្រីអ្នកនាងកញ្ញាដែលបានចំណាយពេលទស្សនានៅ DVD ខ្សែរឿងភាគកូរ៉េរបស់ក្រុមហ៊ុនយើងខ្ញុំសូមជូនពរលោកលោកស្រីអ្នកនាងកញ្ញាសូមជួបតែសេចក្តីសុខនិងសុភមង្គលក្នុងរង្វង់គ្រួសាររបស់លោកអ្នកនិងសូមកុំភ្លេចរង់ចាំទស្សនានៅខ្សែរឿងភាគមនោសញ្ចេតនាថ្មីថ្មីរបស់ប្រទេសកូរ៉េដែលនឹងចេញផ្សាយដោយក្រុមហ៊ុនព្រៀបពីយើងខ្ញុំជាបន្តបន្ទាប់ក្នុងពេលឆាប់ឆាប់នេះសូមអរគុណអ្នកស្នេហ៍ម្នាក់អើយមកវិញស្នេហ៍ស្នងមកមើលគុនលែងចាំទីនេះហើយយើងធ្លាប់សន្ទនាភាសាស្នេហ៍អើយពីរស់នៅពីរស់នៅពីមិនស្នេហ៍រំភើបអ្វីម្ល៉េះអ្វីម្ល៉េះតែជាបងដ៏អើយក្រៅក្រដំដំ